ម្ដាយអើយធ្លាប់តែឃើញទីម៉ងរកតាមភូមិតាមផ្ទះសំលុយដាក់ចូលវត្តឥឡូវលែងឃើញទីម៉ងយកថាមផ្លែចូលផ្ទះឃើញមិនយ៉ាងរបស់គេដែរតែណៃទេអីអោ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 អេហីមិនចោលចរិតទីម៉ងមែនដាក់ដាក់លោកណាដាក់លោកដូចទីម៉ងមិនទេមិនយ៉ាងដែរណាបើសិនជាមានទីម៉ងមកផ្ទះមួយមកផ្ទះពីរណាទៅប្រាអញ្ចឹងហ្នឹងប្រាយូរប្រាចូលផ្ទះអញ្ចឹងទៅដាំបាយកើតព្រៃដាំបាយទៀតនេះអីបើសិនជាទីងមុំហ្នឹងអត់ចេះញ៉ាំបាយញ៉ាំទឹកហ៎អូមិនដឹងជាល្អយ៉ាងណាហើយណាមកតែឲ្យមានមួយមានពីរហ្នឹងទៅគេពីចិនដៃខវិកាតែសតកិនខូសាដល់តធូធាមកហ្នឹងណាបើសិនជាមានទីងមុំម្នាក់មួយនៅក្នុងផ្ទះហ្នឹងណាហ្នឹងហើយអឺវីដេអូនឹងស្ដាប់ថយក្រោយឲ្យមើលបន្តិចតែស្អីដែលស្អាតតែថតបានខ្លីពេកហ្នឹងណាអូនអូនចាំមើលវីដេអូក្រោយឲ្យបំថតឲ្យវែងវែងហ្មងហើយនេះដែលសាតែទីងមងនឹងគាត់បញ្ញាពីកងអគុយទៅវិញយោហើយចាំទៅយកបន្លែមកឲ្យយើងទៅហើយក៏ព្រើព្រើគាត់ឲ្យយកចូលទៅក្នុងផ្ទះបន្តិចទៅមានណាព្រើបានមែនហ្នឹងផែនព្រើបានដូចចិត្តមែនណាហើយនេះណាគាត់លោកហ្នឹងលោកឲ្យយូរតិចមើលឯងវិញណាទៅណាណ៎ហើយអូនអូនវីដេអូក្រោយបងនឹងថតវីដេអូដែលទីងមងជីកងអគុយឲ្យអូនអូនមើលណាហើយថ្ងៃនេះសូមស្វាគមន៍ដល់សិនចាំទស្សនាវីដេអូក្រោយណាបាយបាយ